គិតទៅខ្ញុំមិនគួរណាបន្ថយដល់ថ្នាក់នឹងសោះបងប្អូនសាក់នៅតូបនៅហាងត្រឹមត្រូវគឺអត់សាក់ទេមកសាក់នៅលើផែទូកហើយអ្វីដែលខ្ញុំទទួលបានវិញគឺខ្ញុំនឹកស្មានដល់ទេនិយាយរួមទៅតាំងពីចាប់ដើមសាក់រហូតដល់សាក់ហើយគឺខ្ញុំមានរឿងនឹកស្មានដល់គឺច្រើនខ្លាំងមែនទែននៅលើផែទូកនេះហើយបងប្អូននៅលើផែទូកនេះគឺឆៅខ្លាំងមែនទែនមិនថាចាស់មិនថាក្មេងទេដំបូងឡើយគឺខ្ញុំនៅឡែមសុកគឺគាត់ទេហើយខ្ញុំមកសាក់គឺគាត់និយាយច្រើនទេគាត់ចុះទូកចូលខាមកគាត់ទេហើយខ្ញុំចេញទៅសាក់បរោយសួរថាបងមេសាណាឥឡូវទូកខ្ញុំចុះចតទៅមកឲ្យមកសាក់ខ្ញុំបានអត់គឺខ្ញុំនៅខាងរយងដូចអ្នកទាំងអស់គ្នាដឹងស្រាប់ហើយពីឡែមទៅរយងគឺមិនមែនចិត្តទេទៅវិញទៅមកវា400គីឡូជាងហើយតាមផ្លូវជីងពេលយើងមកដល់ឡើងច័ន្ទនេះអាឡែងផ្លូវ8ថាំអីនេះឃើញមនុស្សឈរជុំនេះគឺមិនមែនម៉ូតូឌុបណាបងប្អូនគឺគាត់អ្នករត់តរ៉េនពេលឡានម៉ូតូគាត់ជិះហោះចឹងបងប្អូនជិះមកតាមផ្លូវហ្នឹងគួរប្រយ័ត្នក្រុមបងគាត់ដើរទិញតរ៉េនហ្នឹងបងគឺគាត់ជិះម៉ូតូប៉ាតណាយើងវឹងកាត់មុខយើងបណ្ដោយអញ្ចឹងដល់ខែតរ៉េនបងប្អូនជិះតាមផ្លូវហ្នឹងគួរណាប្រុងប្រយ័ត្នទាំងអស់គ្នាគឺគាត់ជិះមកឆាបមុខយើងវឹងបណ្ដោយឥឡូវគឺយើងមកដល់រយងហើយអ្វីដែលគួរឲ្យខ្លាចហ្នឹងមិនថាបងប្អូនជិះឡានជិះម៉ូតូទេគួរណាតែប្រុងប្រយ័ត្នពេលដល់កន្លែងភ្លើងស្តុបកន្លែងនេះអានេះគឺភ្លើងស្តុបនៅរយងបងប្អូនឲ្យតែពេលខ្ញុំមកដល់ផ្លូវម្ដុំហ្នឹងម្ដងណាគឺជាប់រហូតឥឡូវគឺយើងបានដល់កន្លែងសាក់ដល់បងប្រុសហើយគឺគាត់នៅលើផែទូកនេះជាប្រភេទទូកឡាំធំដែរណាទូកគាត់នេះគឺរៀងធំដែរបងប្អូនខ្ញុំបានសួរគាត់ហើយថាទូកនឹងមិនទូកហ្នឹង2ឆ្នាំមិនគេកាត់បញ្ជីម្ដងនិយាយរួមទៅបងប្រុសអ្នកនេះគឺគាត់ស្រួលខ្លាំងមែនតើការនិយាយស្ដីគាត់កាយវិការកិច្ចកាយវិការគាត់ចេញមកគឺអោរំទងគាត់គ្រប់យើងក៏គ្រប់គាត់ចំណែកខ្ញុំនេះចុះលើឡានមកធីងធងនេះគឺមិនមែនពុលអីទេបងប្អូនគឺពុលឡានជិះឡានតាំងពីឡែមមកដល់នេះមកគឺស្ទះរហូតជិះឡើង3ម៉ោងជាមិនដល់គឺមកដល់ច័ន្ទគឺស្ទះជាប់នៅនឹងណែនប៉េះបរហើយជិះតាំងពីឡែមមកដល់រយងគឺស្ទះណែនប៉េះជិះឡើង3ម៉ោងកន្លះបានមកដល់មកនឹងចាក់សាំង1500ទៅវិញចាក់សាំងអស់1500គាត់ចាក់សាំងទៅវិញមកអស់3000បាត់ហើយបងប្អូនអើយលុនធុនសាននេះនឹងខាត់នឹងចំណេញទេចូលសវែងមិញនឹងអស់1300ទិញអាវ៉ាអាវ៉ាន់ទិញរបស់ញ៉ាំអីបាយកាហ្វេអីហ្នឹងអញ្ចឹងការលុនធុនលោកនេះគឺអស់4000ជាងហើយបើយប់នឹងដឹងសាក់បានប្រហែលទេគ្រាន់តែចំណាយអស់ឡើង4000ជាងហើយអានេះយើងមិនតន់គិតពីថ្លៃឧបករណ៍ទឹកថ្នាំអាវ៉ាន់ថ្នាំស្ពឹកឬក៏ឧបករណ៍អាវ៉ាន់អីផ្សេងណាគឺយើងគិតតែចំណាយចាយវាយនឹងចាក់សាំងទេអត់តន់គិតដល់បញ្ចូលទឹកថ្នាំស្ពឹកហ្នឹងអាវ៉ាន់អីផ្សេងទេឥឡូវបន្ទាប់ពីយើងបានចុះលើឡានមកយើងបិទថ្នាំស្ពឹកឲ្យបងស្រីមួយសិនបងស្រីមួយនេះគឺគាត់ថាគាត់ស្រឡាញ់យូរហើយបងស្រីគឺគ្មានណាគេឆ្ងាយទេគឺប្រពន្ធរបស់បងប្រុសថាគាត់ទៅយកខ្ញុំហ្នឹងហើយបងប្រុសគួរណាទៅយកគំរូតាមបងប្រុសម្នាក់នេះទៅគាត់ស្រឡាញ់ប្រពន្ធគាត់ខ្លាំងណាគាត់ស្រឡាញ់សាក់ប្រពន្ធគាត់ស្រឡាញ់សាក់ក៏ឲ្យប្រពន្ធសាក់ពេញមកហើយប្រពន្ធគាត់ថាការគាត់នៅក្មេងគាត់ស្រឡាញ់សាក់ដែរក៏ប៉ុន្តែម៉ែមិនឲ្យសាក់តែហ៊ានសាក់ម៉ែដេញចេញពីផ្ទះហើយគាត់បានចេញពីផ្ទះហើយវាគាត់បានប្តីគាត់លេងនៅផ្ទះមួយម៉ែហើយគាត់បានសាក់បានសម្រេចមានអីពាក្យគាត់ពីបេម៉ាត់តែមានន័យសម្រាប់អ្នកស្រឡាញ់សាក់ដែរតាខ្ញុំចេញមកតាំងពីម៉ោង4ល្ងាចឥឡូវម៉ោង8ឯតែមកដល់ជារួមទៅគ្នាគាត់គឺច្រើនខ្លាំងមែនតើហើយនេះគឺខ្ញុំបានចូលរូងខ្លាយមកតែម្នាក់ឯងទេគ្នាគាត់ឡើងចង់20នាក់រុំខ្ញុំឡើងងឹតចិត្តឆឹងឥឡូវខ្ញុំមិនទាន់ដឹងអីទេឥឡូវគឺបានចាត់ការមេចកោតមុនហើយនេះខ្ញុំផ្ដាំទៅបងប្អូនតាមេទៅឲ្យកូនចៅតែនៅហើយអ្វីដែលយើងគួរធ្វើយើងស្រឡឹងមើលថានៅក្នុងតំបន់ហ្នឹងណាគេមេខ្ញុំបានឃើញមេហើយគឺខ្ញុំចាប់ខ្វាយមេមុនគេតែអ្វីដែលខ្ញុំទៅសារអ្វីដែលខ្ញុំហួសចិត្តទៅដល់ទឹកចិត្តបងប្រុសនិងទឹកចិត្តបងប្អូនរបស់គាត់នៅលើទូកហ្នឹងគឺគាត់ចិត្តល្អខ្លាំងមែនតើហើយការនិយាយស្ដីរបស់គាត់វិញគឺគោរពយើងមែនតើបន្ទាប់ពីខ្ញុំបានស្អែកគាត់ហើយក៏បានឲ្យមឹកឲ្យត្រេខ្ញុំឡើងមកថងហើយខ្ញុំក៏បានអរគុណគាត់ថាអរគុណបងឲ្យច្រើនមែនបងអរគុណច្រើនបងហើយគាត់ក៏បានតវិញថាអូខ្វះអីពួករបស់អស់ហ្នឹងនៅលើទូកយកទៅណាអស់ហើយសម្រាប់បងប្រុសតែថាគាត់ពងអង្គុយចាំមើលខ្ញុំសាក់នេះគឺនិយាយរួមទៅគឺគាត់ស្រួលខ្លាំងមែនតើគឺខ្ញុំរកពាក្យណានិយាយមួយគាត់គឺខ្ញុំនិយាយអត់ត្រូវសាក់តាំងពីប្រយុទ្ធមកដល់ភ្លឺមកដល់ព្រឹកយើងនោះសាក់ម្នាក់ឯងនឹងចង់20នាក់ក៏ប៉ុន្តែគាត់សាក់មិនទៅធំទេគាត់សាក់តូចដែរទេថ្ងៃនេះគឺចូលមកសាក់ឲ្យដល់បងប្អូនទេក្រៅពីធ្វើវីដេអូអរគុណដល់បងអានេះគឺវាផែទូកមានអាពីឡាំបោសាក់ខ្ញុំផ្សេងសម្រាប់បងប្អូនតែការយើងជួបគ្នាម្ដងទៀតតាមពិតគឺខ្ញុំពេលខ្ញុំសាក់ខ្ញុំមិនសូវហ៊ានទាតម្លៃគាត់រៀងថ្លៃទេទាតម្លៃគាត់មិនគួរសមល្មមទេក៏ប៉ុន្តែការការឆាយចាយរបស់ខ្ញុំនឹងគឺវាច្រើនវាចំណាយច្រើនអញ្ចឹងខ្ញុំមានតែទាតាមនោះឲ្យបងប្អូនមានតែសល់អីម៉ានទេគាត់ចាក់សាំងអញ្ចឹងខ្ញុំសូមអរគុណដល់បងប្អូននៅលើទូទាំងអស់បើសិនជាមានឱកាសចាំយើងជួបគ្នាម្សាហើយគាត់គឺស្រួលខ្លាំងមែនតើគឺខ្ញុំរកពាក្យនិយាយអត់ចេញទេហើយចិត្តល្អខ្លាំងមែនតើមិនថាប្រុសមិនថាស្រីមិនថាមេមិនថាកូនចៅនៅពេលដែលខ្ញុំបានមកសាក់ឲ្យមនុស្សតែស្រួលបងប្អូនគឺខ្ញុំសាក់អត់ហត់ទេទោះបីសាក់2 3ថ្ងៃជាប់គ្នាក៏ដោយសាក់24ម៉ោងគ្មានពេលសម្រាប់ខ្ញុំសាក់អត់ហត់ដែរគឺគ្មានភាពតាំងតឹង
មានភាពស្មុគស្មាញទេគឺយើងធ្វើការអ្វីមួយឲ្យតែយើងសុវត្ថិចិត្តគឺយើងធ្វើទាំងពេញចិត្តទោះបីការងារនឹងធ្វើយូរប៉ុណ្ណាការងារនឹងពិបាកប៉ុណ្ណាក៏យើងនៅតែសុវត្ថិចិត្តនិងពេញចិត្តនឹងការងារដែលយើងធ្វើបាទអញ្ចឹងសូមជម្រាបលាដល់បងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូទាំងអស់គ្នាកុំភ្លេចជួយ follow ម្នាក់មួយផងចុច like ជួយ share ម្នាក់មួយផងដើម្បីបានវីដេអូថ្មីៗ